Okay, សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំមកទេពី Channel Video Channel ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់មកឲ្យប្រាប់ពីកលឹកខ្លីមួយដើម្បីចែកជូនទៅដល់អ្នកទាំងអស់គ្នាតែមុននឹងចែកជូនកុំភ្លេចជួយចុច Subscribe ចុចសញ្ញាកណ្ដឹងដើម្បីជួយកម្លាំងចិត្តរបស់ខ្ញុំបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច Like ម្នាក់មួយផងហើយនេះគឺខ្ញុំចង់ប្រាប់ពីរបៀបហេតុអ្វីបានជា account Telegram របស់អ្នកទាំងអស់គ្នាសុកសុកគឺវាបាត់ឬក៏អ្នកទាំងអស់គ្នាច្រឡំថាគេ hack អញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងគឺវាមានការកំណត់របស់វានៅលើ setting នៅលើ Telegram តែម្ដងហ្នឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងការកំណត់នោះវាមានរយៈពេល1ខែ6ខែ8ខែ12ខែឬក៏1ឆ្នាំនឹងឯងហ្នឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាឆ្ងល់ថាសុកសុក Telegram របស់អ្នកទាំងអស់គ្នាវាបាត់ទិន្នន័យទាំងអស់ឬក៏លក្ខណៈជា delete account តែម្ដងឬក៏លុប account របស់យើងតែម្ដងគឺយើងអាចកំណត់បានយើងអាចប្រើប្រាស់រហូតដល់តែយើងជប់ប្រើតែម្ដងហ្នឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងគឺអត់ប្របាក់អីទេអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ Telegram មកអ្នកទាំងអស់គ្នាហ្នឹងឯង Telegram បើសិនជាអ្នកទាំងអស់គ្នាប្រើ Android គឺវានៅខាងលើនេះប៉ុន្តែ iPhone នៅខាងក្រោមអញ្ចឹងយើងយកកន្លែងនេះមកហើយបន្តមកទៀតយើងយកពាក្យថា setting មកអ្នកទាំងអស់គ្នាអានេះគឺខ្ញុំប្រាប់ទៅដល់អ្នកទាំងអស់គ្នាសម្រាប់ Android ហើយបន្តមកទៀតគឺយើងយកពាក្យថា privacy and security ហ្នឹងមកអ្នកទាំងអស់គ្នាហើយអូសមកខាងក្រោមអានេះគឺជាការកំណត់របស់យើងតែម្ដងឃើញអត់អ្នកទាំងអស់គ្នាវាប្រាប់ថា delete my account អញ្ចឹងអានេះគឺជាការកំណត់របស់យើងតែម្ដងសម្រាប់អ្នកដែលមិនទាន់ដឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចលើហ្នឹងមកឃើញអត់អ្នកទាំងអស់គ្នាគឺវាមានសម្រាប់1ខែ3ខែ6ខែហើយនៅ1ឆ្នាំប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាកំណត់1ខែនៅពេលដែល1ខែក្រោយមកគឺវា load ជាលក្ខណៈ notification ឲ្យយើងឬក៏ប្រាប់ថាយើងនៅប្រើតទៀតដែរឬទេឬក៏អត់ហ្នឹងឯងអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាដាក់រយៈពេល1ឆ្នាំនៅពេលដែល1ឆ្នាំក្រោយគឺវា load message បែបនេះមកចាំមើលខ្ញុំប្រាប់អ្នកទាំងអស់គ្នានេះគឺវា load លក្ខណៈបែបនេះវាប្រាប់ថាយើង identify ឬក៏no ឬក៏ yes បើសិនជាអ្នកទាំងអស់គ្នាប្រើប្រាស់ Telegram អ្នកទាំងអស់គ្នាគាត់ជួបលក្ខណៈបែបហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើបន្តអ្នកទាំងអស់គ្នាគ្រាន់តែចុចថា yes មកហើយបើសិនជាអ្នកទាំងអស់គ្នាមិនចង់ប្រើប្រាស់បន្តនៅលើ Telegram លេខទូរស័ព្ទរបស់យើងទេអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យថា no មកគឺវា delete account ឬក៏លុបទិន្នន័យរបស់យើងតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមិនចង់ឲ្យបាត់ទិន្នន័យរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចកំណត់បាននៅពេលដែលអ្នកទាំងអស់គ្នាចូលមកកាន់កន្លែងហ្នឹងមកកំណត់រយៈពេល1ខែមកឬក៏1ឆ្នាំមកបើសិនជា1ឆ្នាំក្រោយគឺវា load notification ដោយខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងវាប្រាប់ថា no ឬក៏ yes ឲ្យយើងតែម្ដងហ្នឹងឯងអ្នកទាំងអស់គ្នាកុំឆ្ងល់អីហើយក៏គ្មាននរណា hack Telegram យើងដែរអានេះគឺជាការកំណត់ auto delete account របស់យើងតែម្ដងហ្នឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់អញ្ចឹងការចែករំលែករបស់ខ្ញុំមានតែប៉ុណ្ណឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ